បាទគោរពនឹងជម្រាបសួរដល់សម្ដេចទ្រង់អាដាមបាទលោកលោកស្រីបាទប្រិយមិត្តដែលនិយមរាល់ការតាមដានការផ្សាយផ្ទាល់បាទពីអង្គភាពប្រសាព័ត៌មានបាទ New Online និង New Online 24ម៉ោងបាទនៅគណៈវេលាម៉ោងប្រហែលជាងអឺ9និង29នាទីបាទត្រូវនឹងថ្ងៃពុធទី1តុលាបាទឆ្នាំ2025ដែលមានករណីមួយករណីទៀតហើយបាទគឺជាជនជាតិចិនបាទគាត់អាដៃខ្លួនឯងប្រិយមិត្តបាទអានេះគឺគ្រាន់តែជាព័ត៌មានបឋម បាទក៏ភ្ញាក់ផ្អើលដល់កងកម្លាំងបាទរួមទាំងលោកអធិការខណ្ឌនគរបាលបាទខណ្ឌពោធិ៍សែនជ័យចុះមកដល់ទីតាំងកន្លែងកើតហេតុផងដែរឥឡូវនេះយើងឃើញរថយន្តសមួយបាទរបស់អឺបន្ទីពេទ្យបងឯកពោធិ៍សន្តុងបាទលោកចុះមកដល់ទីតាំងដើម្បីយកជនរងគ្រោះទៅសង្គ្រោះបន្ទាន់ឲ្យបាទប្រិយមិត្តដោយសារតែអានេះយើងទទួលបានព័ត៌មានបឋមហើយបាទប្រិយមិត្តដែលថាជនជាតិខាងលើជនជាតិចិនខាងលើហ្នឹងគឺបាទ បានអាដៃខ្លួនឯងបាទបាទអានេះក៏តែយើងទទួលបានព័ត៌មានបឋមថាមានវិបត្តិផ្លូវចិត្តបាទប្រិយមិត្តបាទយើងទទួលបានព័ត៌មានបឋមណាបាទឥឡូវនេះចាំតែក្រុមលោកគ្រូពេទ្យបាទគាត់យកគាត់ឡើងទៅលើបាទដើម្បីយកជនជាតិចិននេះទៅសង្គ្រោះបន្ទាន់ផងដែរបាទប្រិយមិត្តបាទបាទឥឡូវនេះគឺក្រុមគ្រូពេទ្យបាទលោកគាត់ឡើងទៅលើហើយបាទដើម្បីយកជនជាតិចិនបាទដើម្បីយកទៅសង្គ្រោះបន្ទាន់ផងដែរបាទក៏មានការភ្ញាក់ផ្អើលទៅដល់លោកអធិការនគរបាលខណ្ឌពោធិ៍សែនជ័យក៏ចុះមកដល់នឹងទីតាំងកន្លែងកើតផងដែរបាទប្រិយមិត្តបាទ លោកបានមានវត្តមានដើម្បីធ្វើការបន្តសូមរថយន្ត300 បាទរថយន្តសមួយនេះគឺលោកអធិការនគរបាលខណ្ឌពោធិ៍សែនជ័យបាទលោកក៏បានតាក់ទងទៅផ្ទាល់បាទដើម្បីឲ្យរថយន្តសមួយរបស់មន្ទីរពេទ្យបង្អែកពោធិ៍ចន្ទង់ចុះមកយកជនរងគ្រោះបាទ អូយខើចឹងតោយើងនេះបាត់បាត់សិនបាត់ទៅធ្វើវាទៅ បាទហើយប្រិយមិត្តគឺលោកបាទអធិការនគរបាលខណ្ឌពោធិ៍សែនជ័យបាទក៏បានអតេហៅរថយន្តសមួយបាទដើម្បីយកជនរងគ្រោះទៅសង្គ្រោះផងដែរបាទអានេះគ្រាន់តែព័ត៌មានបឋមដែលយើងទទួលបានថាគាត់មានវិបត្តិផ្លូវចិត្តបាទបាទមានវិបត្តិផ្លូវចិត្តបាទប្រិយមិត្តបាទឥឡូវគឺបង្កឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនជុំវិញនឹងទីតាំងកន្លែងកើតហើយគឺនៅតាមបណ្ដាផ្លូវបេតុងមួយកន្លែងបាទស្ថិតនៅក្នុងសង្កាត់កាកាបទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតែម្ដងបាទទល់មុខនឹងពលានយន្តហោះពោធិ៍សន្តុងចាស់យើងបាទប្រិយមិត្តបាទប្រិយមិត្តទូទៅជឿនគ្នានេះនេះគ្រាន់តែយើងទទួលបាននឹងព័ត៌មានបឋមបាទគឺជនជាតិចិនហ្នឹងគឺគាត់មានវិបត្តិផ្លូវចិត្តបាទក៏សម្រេចចិត្តអាដៃខ្លួនឯងបាទប្រិយមិត្តឥឡូវនេះគឺបាទលោកអធិការនគរបាលខណ្ឌពោធិ៍សែនជ័យបាទក៏បានទេហៅរថយន្តសមួយបាទដើម្បីយកជនជាតិចិនខាងលើបាទទៅសង្គ្រោះបន្ទាន់ផងដែរបាទ កើតអត់ស្វាមខំចិត្តចិនគាត់បាច់ចិត្ត មានវិបត្តិផ្លូវចិត្ត គាត់មានសេវាមកស្វាមនេះទីអពីនេះហើយ អូមកដាក់ផ្សាយ ហ្នឹងហើយទៅវាមានសេវាទីអផ្សាយពី12ក៏មានអា បាទប្រិមិត្តទូទៅជនអស់គ្នាបាទក៏ឥឡូវគឺកំពុងតែមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទជុំវិញនឹងទីតាំងកន្លែងកើតហេតុខាងលើតែម្ដងបាទដោយជនជាតិចិនម្នាក់បាទមានវិបត្តិផ្លូវចិត្តបាទមានវិបត្តិផ្លូវចិត្តហ្នឹងគឺបាទអាដៃខ្លួនឯងបាទឥឡូវនេះគឺបាទលោកអធិការនគរបាលខណ្ឌពោធិ៍សែនជ័យលោកក៏បានតាក់ទងទៅរថយន្តសមួយបាទដើម្បីហៅរថយន្តសមួយបាទដើម្បីយកជនជាតិចិនហ្នឹងទៅសង្គ្រោះបន្ទាន់បាទប្រិយមិត្តបាទឥឡូវជុំវិញទីតាំងកន្លែងកើតហេតុគឺបង្កឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទប្រិយមិត្តបាទទឹកទៅភាពផ្ទាល់ពី ទីតាំងកន្លែងកើតហេតុខាងលើតែម្ដងបាទ ខាងលើនេះផងដែរខាងបាទគាត់បាទអាដៃ បាទឥឡូវនេះយើងឃើញក្រុមលោកគ្រូពេទ្យបាទគាត់ឡើងទៅយកហើយបាទប្រិមិត្តបាទយកជនរងគ្រោះនៅខាងលើបាទក្នុងវត្តផ្ទប់បាទប្រិមិត្ត មានឡើងអត់ដែរមើលទៅមុខដល់មកយល់ទេតែអត់ទេ អឺគេចាំយកទៅបញ្ចូលសំឡេងទៅហ្នឹងចាំយកទៅបញ្ចូលអូហាវអាទៅយើង បាទប្រិមិត្តគឺជនរងគ្រោះគឺនៅខាងលើបាទឡើងទឿបាទប្រិមិត្តបាទដែលនៅផ្ទះល្វែងមួយកន្លែងមកស្ថិតនៅក្នុងសកាត់កកាទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតែម្ដងបាទ ទៅទៀត បាទហើយយើងក៏ឃើញអវត្តមានបាទរបស់លោកអធិការនគរបាលខណ្ឌពោធិ៍សែនជ័យបាទក៏ចុះមកដល់នឹងទីតាំងកន្លែងកាត់ហេតុផងដែរបាទ ខ្ញុំតាំងពីដំបូងទៅបងបងអាចចេះបាញ់បាញ់បាញ់បាត់គឺនឹងទុកគ្នាទាំងអស់ បាទនោះគឺក្រុមគ្រូពេទ្យកំពុងតែពិនិត្យនៅខាងលើបាទប្រិមត្តបាទគឺរុំរបួសបាទនៅខាងលើនោះបាទយើងមើលទៅខាងលើគឺកម្លាំងសមត្ថកិច្ចបាទលោកគាត់កំពុងតែធ្វើការនៅខាងលើបាទដើម្បីយកជនរងគ្រោះចុះមកក្រោមដើម្បីយកទៅព្យាបាលផងដែរបាទប្រិមិត្តបាទទីតាំងគឺនៅមុខពលានពោធិ៍ចិនតុងចាស់យើងបាទប្រិមិត្តបាទដែលទីតាំងគឺលក់សាច់អាំងបែបចិនមួយកន្លែងបាទប្រិមិត្តបាទតែធ្វើនៅក្នុងសកាត់កកាទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតែម្ដងបាទហើយនេះគឺជារថយន្តបាទសមួយរបស់មន្ទីរពេទ្យបាទបងឯកពោធិ៍ចិនតុងបាទក៏ចុះមកដល់ទីតាំងលកាត់ហេតុបាទដើម្បីយកជនរងគ្រោះទៅព្យាបាលផងដែរបាទ ចុះមកបញ្ជូខាងនេះបាទចុះពីផ្លូវវិលាខំខាងបរទេសមកនេះមកវិញ បាទនេះបាទប្រិមិត្តគឺនៅខាងលើនោះបាទប្រិមិត្តឃើញទេបាទអានេះយើងស៊ុំពីចម្ងាយបាទទៅបាទប្រិមិត្តបាទបាទប្រិមិត្តទាំងអស់គ្នាគឺព័ត៌មានបឋមដែលយើងទទួលបានគឺជនជាតិចិនបាទបរិសុទ្ធជនជាតិចិនគឺមានវិបត្តិផ្លូវចិត្តបាទប្រិមិត្តបាទអានេះគ្រាន់តែទទួលព័ត៌មានបឋមណាបាទតែគាត់មានវិបត្តិផ្លូវចិត្តបាទក៏សម្រេចចិត្តបាទអាដៃខ្លួនឯងបាទប្រិមិត្តក៏បង្កឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទប្រិមិត្តបាទ តាមការបញ្ជាក់ពីបងប្អូនជាពលរដ្ឋហ្នឹងគឺថាគាត់ជាតែការណាសាច់បានចាំហ្នឹងគាត់ធ្វើជា ហើយករណីនេះយើងការដែលបន្ថែមផ្សាយបន្តទៅគឺថាបើសោះគឺបន្តមានការយើងចុះមកផ្ទះសាច់អាំង បាទមានគេមើលច្រើនណាស់មើលឡើងចិត្ត10ទេ ខ្លាំងមែនទែនដល់បងប្អូនប្រជាជាតិបាទ ការងារដល់ផងដែរហើយឥឡូវរថយន្តព្រោះមិនទាន់មន្ទីរពេទ្យបង្អែក បាទប្រិមិត្តទូទាំងជនទាំងអស់គ្នាបាទខ្ញុំបាទសុភត្រាបាទរួមនឹងក្រុមការងារដែលកំពុងមានអវត្តមានផ្ទាល់នៅទីតាំងលកាត់ហេតុនៅខាងលើនេះបាទសូមធ្វើការបញ្ចប់ការ live តែប៉ុណ្ណេះបាទរាល់ពាក្យពេចន៍អ្វីមិនសមរម្យនៃអបការណាមួយបាទសូមមេត្តាខន្តីអភ័យទោសពីខ្ញុំបាទសុភត្រាបាទរួមនឹងក្រុមការងារបាទសូមអរកាយនិងសូមគោរពលា។